គណៈកម្មការចំពោះកិច្ចចវសង្គមវិ-19នេះដឹកនាំដោយលោកស្រីវិជ្ជបណ្ឌិតអវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលក្រៅពីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអនុញ្ញាតឲ្យលោកស្រីអវ៉ាន់ឌិនជ្រើសរើសក្រុមការងារដែលមានសមាជិកមកពីក្រសួងសុខាភិបាលនិងស្ថាប័នពាក់ព័ន្ធផ្សេងៗទៀតទាំងស្ថាប័នស៊ីវិលនិងកងកម្លាំងប្រដាប់អាវុធសរុប 47រូបគណៈកម្មការនេះក៏នឹងអាចបង្កើតអនុគណៈកម្មការចំពោះកិច្ចនៅតាមស្ថាប័ននានានិងនៅតាមបណ្ដាខេត្ត យោងតាមរបាយការណ៍របស់ក្រសួងសុខាភិបាលគិតត្រឹមថ្ងៃទី16ខែមីនាម្សិលមិញក្រសួងបានចាក់វ៉ាក់សាំងកូវីដ-19ស៊ីណូហ្វាមនិងអាស្ត្រាហ្សេនីកាដល់ជនស៊ីវិលទូទាំងប្រទេសបានជិត15ម៉ឺននាក់ហើយក្រសួងការពារជាតិចាក់វ៉ាក់សាំងស៊ីណូហ្វាមដល់កងកម្លាំងសរុបជិត11ម៉ឺននាក់បរិមាណនេះត្រូវបានអ្នកតាមដានសង្គមមើលឃើញថាមានភាពយឺតយ៉ាវបើធៀបទៅនឹងប្រជាពលរដ្ឋដែលត្រូវចាក់ប្រមាណជា10លាននាក់ ហើយក៏មានការយឺតយ៉ាវដែរបើធៀបទៅនឹងប្រទេសមួយចំនួននៅក្នុងតំបន់ហេតុដូច្នេះហើយតាមរយៈសារជាសម្លេងរបស់លោកហ៊ុនសែនគឺការបង្កើតគណៈកម្មការចំពោះកិច្ចនេះក្នុងគោលបំណងរៀបចំផែនការមេឲ្យបានច្បាស់លាស់ក្នុងការចាក់វ៉ាក់សាំងនេះ ទោះយ៉ាងណាអ្នកវិភាគសង្គមមើលឃើញថាការយឺតយ៉ាវនេះគឺមិនអាចបន្ទោសទៅលើរដ្ឋាភិបាលឬភាគីណាមួយបានទេដោយសារតែនៅក្នុងប្រទេសកម្ពុជាបានលេចឡើងនៅបញ្ហាមួយចំនួនអំឡុងពេលដែលប្រទេសក្រីក្រមួយនេះកំពុងដំណើរការចាក់វ៉ាក់សាំងដំបូង បញ្ហានោះគឺការឃោសនាប្រឆាំងគ្នានៃឥទ្ធិពលនយោបាយចំពោះគុណភាពនៃវ៉ាក់សាំងខណៈដែលកម្ពុជាបានផ្ដើមចាក់វ៉ាក់សាំងជំនួយរបស់ចិនស៊ីណូហ្វាម មួយវិញទៀតរដ្ឋាភិបាលកម្ពុជាក៏បានផ្ដោតទៅលើហេតុផលនៃការស្ម័គ្រចិត្តដែរចំពោះការចាក់វ៉ាក់សាំងនេះដែលបញ្ហាទាំងអស់នេះជាផ្នែកមួយនៃការរារែករបស់ប្រជាពលរដ្ឋនិងអាចថាជាហេតុផលមួយធ្វើឲ្យយឺតយ៉ាវក្នុងដំណើរការចាក់វ៉ាក់សាំងខណៈដែលវ៉ាក់សាំងដែលកម្ពុជាទទួលបាននៅមានកម្រិតនៅឡើយ